បាទដូចដែលអ្នកទាំងអស់គ្នាបានឃើញនៅក្នុងចំណងជើងរបស់យើងហើយគឺត្រឹមតែ10នាទីអ្នកអាចនិយាយភាសាអង់គ្លេសបានយ៉ាងងាយហើយថ្ងៃនេះមេរៀនរបស់យើងគឺយើងរៀនអំពីកិរិយាសព្ទ verb to be possessive ប្រែថាប្រយោគស្របហើយយើងមានប្រធានដូចជាខាងលើ I ប្រែជាភាសាខ្មែរថាខ្ញុំ you បកប្រែជាភាសាខ្មែរថាអ្នក we បកប្រែជាភាសាខ្មែរថាយើង they បកប្រែជាភាសាខ្មែរថាគេ he ប្រែជាភាសាខ្មែរគាត់គឺសំដៅទៅលើភេទប្រុស she បកប្រែថានាងគឺសំដៅទៅលើភេទស្រីចំណែកចុងក្រោយ it បកប្រែថាវាជាភាសាខ្មែរហើយអ្នកនរគ្នាអាចព្យាយាមអានដោយខ្លួនឯងបានហើយចំណែក I បាទគឺ possessive ដដែលគឺយើងប្រើជាមួយនឹងកិរិយាសព្ទ am ហើយយើងមានប្រធានជាច្រើនដូចជាបានដាក់រួចមកហើយប្រយោគពេញតែម្ដង I am working ខ្ញុំកំពុងតែធ្វើការចំណែក you គឺប្រើជាមួយនឹង are you are working អ្នកកំពុងតែធ្វើការ we are working យើងកំពុងតែធ្វើការចំណែកthey are គឺប្រើជាមួយនឹងកិរិយាសព្ទ are ដូចគ្នា they are working អ្នកកំពុងនឹងធ្វើការចំណែក she បាទចំណែក he she ហើយនិង it បាទគឺប្រើជាមួយនឹងកិរិយាសព្ទ is ដូច្នេះ he is she is it is working បាទនៅខាងលើគឺអក្សរក្រហមដាក់ថា negative បកប្រែថាបដិសេធបើសិនគេនិយាយថា negative sentence គឺមានន័យថាប្រយោគបដិសេធក្នុងការដែលធ្វើប្រយោគស្របឲ្យទៅជាប្រយោគបដិសេធយើងគ្រាន់តែថែម not ជាការស្រេចនៅក្នុងប្រយោគនីមួយហើយបន្តិចទៀតយើងនឹងធ្វើការក្រឡេកមើលទៅក្នុងឧទាហរណ៍របស់យើងផងដែរប៉ុន្តែដល់ពេលនេះយើងអានជាមួយគ្នាសិនដូចជាយើងមានប្រធានដូចជា I you we they he she ហើយចុងក្រោយគឺពាក្យថា it បាទទាំងនេះគឺជាប្រធានហើយយើងដឹងស្រាប់ហើយ I គឺប្រើជាមួយនឹង am ដដែលអត់ដូរទេប្រយោគពេញ I am not working ខ្ញុំមិនកំពុងតែធ្វើការនោះទេ you are not working អ្នកមិនកំពុងធ្វើការនោះទេ we are not working they are not working ចំពោះ he she it គឺប្រើជាមួយនឹង is ដដែលយើងគ្រាន់តែថែម not ជាការស្រេចដូច្នេះ he she it is not working បកប្រែថានាងគាត់វាគឺមិនកំពុងតែធ្វើការនោះទេ question សំណួរឬក៏ប្រយោគសំណួរដើម្បីធ្វើប្រយោគស្របឲ្យคล้ายទៅជាប្រយោគសំណួរយើងគ្រាន់តែយក verb to be មកដាក់ខាងមុខជាការស្រេចដូចជាឧទាហរណ៍របស់យើងបានដាក់ថា am I working តើខ្ញុំកំពុងធ្វើការ are you working តើអ្នកកំពុងធ្វើការ are we working តើយើងកំពុងធ្វើការ are they working តើគេកំពុងធ្វើការបាទ
ចំណែក he she it បាទគឺប្រើ is ដដែលឧទាហរណ៍ដូចជា is he working តើគាត់កំពុងធ្វើការឬអី is she working ចុងក្រោយ is it working បាទនៅពេលនេះគឺយើងធ្វើការអនុវត្តអានជាមួយគ្នាបាទទី1 I am working you are working we are working they are working he is working she is working it is working យើងអានម្ដងទៀត I am working you are working we are working he is working she is working it is working អនុវត្តជាមួយគ្នាជាមួយនឹងប្រយោគបដិសេធ negative sentence ឧទាហរណ៍ដូចជា I am not working you are not working we are not working they are not working he she it is not working អានម្ដងទៀត I am not working you we they are not working he she it is not working អនុវត្តជាមួយគ្នានៅប្រយោគសំណួរវិញម្ដងភាសាអង់គ្លេសដាក់ថា question am I working are you working are we working are they working is he she it working បាទនេះគឺជាពេលដែលអ្នកនរគ្នាត្រូវតែអនុវត្តវិញម្ដងបាទនេះគឺជាសំណង់ប្រយោគដែលអ្នកនរគ្នាត្រូវតែធ្វើការអនុវត្តសូមអនុវត្តដដែលដើម្បីឲ្យអ្នកនរគ្នាអាចនឹងចងចាំនៅសំណង់ប្រយោគហើយអ្នកនរគ្នាអាចនឹងនិយាយភាសាអង់គ្លេសផងដែរ